Monster Truck Terminator តម្លៃ$28,000 បំបីកំណត់ត្រា Guinness World Record ដែលមានល្បឿនលឿនជាងគេបង្អស់លើពិភពលោក Terminator គឺជារថយន្តបែប Monster Truck ទម្ងន់ 5.25 តោន សម្បកកង់ 66 អ៊ីង ហើយសម្បកកង់មួយមានទម្ងន់រហូតដល់ទៅ 400 គីឡូក្រាម រត់រយៈចម្ងាយ 80 ម៉ែត្រស៊ីប្រេងអស់ 3.78 លីត្រ ប៉ុន្តែរឿងដែលមិនគួរឲ្យជឿនោះគឺរថយន្តនេះមានសន្ទុះល្បឿនលឿនជាងរថយន្តស្ពណ៌មួយចំនួនទៅទៀតច្បាស់ណាស់លោកអ្នកពិតជាមិនស្ដាប់ច្រឡំនោះទេពី0ទៅដល់100គីឡូម៉ែត្រក្នុង1ម៉ោងរថយន្តនេះចំណាយពេលត្រឹមតែ3វិនាទីតែប៉ុណ្ណោះរត់បានល្បឿន160គីឡូម៉ែត្រក្នុង1ម៉ោងសម័យកាលមិនទាន់ស្រាយអាញាត់នៅតែមានសញ្ញាសួរហោះពេញខួរក្បាលតែម្ដងថារថយន្តលឿនបានដោយវិធីណាបើគ្រាន់តែមើលកង់សឹងតែធំជាងកង់របស់ត្រាក់ទ័រធ្វើផ្លូវទៅទៀតស្ដាប់ខ្ញុំសិនទាំងនេះគឺជាចម្លើយ Terminator រៀបចំកាយកនឡើងជាពិសេសសម្រាប់ការប្រកួតរថយន្តបែប Monster Truck ដោយវិស្វករបានបំពាក់មកជាមួយនឹងម៉ាស៊ីនសាំងទំហំ565 cubic inch Hemi VA ផលិតបានកម្លាំង 2000 សេសគួររំលឹកផងដែរថា Terminator ត្រូវបានបង្កើតឡើងដោយលោក Tim Hall និងបងប្អូនរបស់លោក Mark Hall គាត់ទាំងពីរនោះមានបទពិសោធន៍រៀបចំកាយកុនបង្កើតរថយន្តបែប Monster Truck បែបនេះអស់រយៈពេល30ឆ្នាំទៅហើយរថយន្តរបស់ពួកគេគឺចាប់ផ្ដើមទទួលបានការឧបត្ថម្ភពី RAM តាំងពីឆ្នាំ2002មកម្លេះអ្វីដែលយើងអាចរៀនសូត្របានពីវីដេអូនេះគឺសូមកុំវាយតម្លៃអ្វីពីសម្បកក្រៅបើមិនទាន់ជ្រាបច្បាស់ព្រោះវាអាចនឹងផ្ទុយពីអ្វីដែលអ្នកគិត360ដឺក្រេយល់ឃើញយ៉ាងណាដែរបងប្អូនអាចធ្វើការបញ្ចេញមតិយោបល់បាន